សួស្តីអ្នកទាំងអស់គ្នាវិលមកជួបខ្ញុំនៅវីដេអូបន្តទៀតថ្ងៃនេះខ្ញុំនឹងបន្តពាក្យតាក់ទងទៅនឹង safety word គឺពាក្យតាក់ទងទៅនឹងសុវត្ថិភាពម្ដងវីដេអូមុនគឺយើងបានរៀនតាក់ទងទៅនឹងពាក្យដែលប្រើប្រាស់ក្នុងគ្រឿងបង្គុំរួចហើយថ្ងៃនេះខ្ញុំនឹងបន្ត5ពាក្យទៀតតាក់ទងទៅនឹងពាក្យដែលយើងប្រើប្រាស់ក្នុងការងារសុវត្ថិភាពយើងអានថា安全与坏进作安全与坏进作យើងប្រែជាភាសាអង់គ្លេសយើងអានជាអក្សរកាត់គឺ HSE word ឬក៏យើងបកជាខ្មែរគឺការងារសុវត្ថិភាពនឹងឯងតោះយើងចាប់ផ្ដើមអានពាក្យថ្មីទាំងអស់គ្នាពាក្យទី1នោះយើងអានថា安全安全ជាភាសាអង់គ្លេសបានន័យថា safety ឬក៏យើងបកជាភាសាខ្មែរគឺសុវត្ថិភាពពាក្យបន្តមកទៀតនោះយើងអានថា安全带安全带ជាភាសាអង់គ្លេសបានន័យថា safety belt ឬក៏យើងបកជាភាសាខ្មែរគឺខ្សែក្រវ៉ាត់ឬក៏ខ្សែក្រវ៉ាត់សុវត្ថិភាពនឹងឯងពាក្យបន្តមកទៀតនោះយើងអានថា安全鞋安全鞋ជាភាសាអង់គ្លេសបានន័យថា safety boot ឬក៏យើងបកជាភាសាខ្មែរគឺស្បែកជើងសុវត្ថិភាពពាក្យបន្តមកទៀតនោះយើងអានថា安全套带安全套带ជាភាសាអង់គ្លេសបានន័យថា safety harness ឬក៏យើងប្រែថាខ្សែក្បាត់ពាក្យនេះគឺមានន័យដូចគ្នាទៅនឹងពាក្យ安全带ដូចគ្នាពាក្យចុងក្រោយគេនោះគឺយើងអានថា安全护目镜安全护目镜ជាភាសាអង់គ្លេសបានន័យថា safety goggle ឬក៏យើងបកជាភាសាខ្មែរគឺវ៉ែនតាធំការពារហ្នឹងហើយពាក្យរបស់យើងថ្ងៃហ្នឹងយើងមានតែ5ពាក្យហ្នឹងឯងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាយកទៅវិញរៀនអានរៀនសរសេរនិងយល់នៃអត្ថន័យពាក្យនីមួយៗអរគុណសម្រាប់តាមដានវីដេអូរបស់ខ្ញុំកន្លងមកថ្ងៃស្អែកខ្ញុំនឹងបន្តពាក្យ5ពាក្យទៅមុខទៀតទាក់ទងទៅនឹងការងារសុវត្ថិភាពនេះ Thank you for watching. See you in the next video. Bye bye.